បាទនេះគឺជាវិទ្យាស្ថានវិទ្យាសាស្ត្រអ៊ីសនីបាទហើយវិទ្យាស្ថាននេះផងដែរឃើញដាក់មានគ្រូអ៊ីសនីកម្ពុជាយើងណាបាទគ្រូរបស់កម្ពុជាកម្ពុជាវិទ្យាស្ថាននេះផងដែរអាចធ្វើការបណ្ដុះបណ្ដាលទាក់ទងទៅនឹងជំនាញអាទិត្យផងដែរបាទវិទ្យាស្ថាននេះគឺនៅស្ថិតនៅតាមបណ្ដោយផ្លូវចំការដូងបាទគឺបើយើងជិះទៅខាងមុខគឺស្ពានដែកចំការដូងហើយប្រហែលជា3គីឡូម៉ែត្របាទស្ពានដែកចំការដូងមកកាន់វិទ្យាស្ថាននេះបាទគឺនៅជិតប្រហែលជា50ម៉ែត្រពីបរិយាវិភពថ្មី
ទេសភាពខាង